សួស្តីពុកម៉ែបងប្អូនហើយថ្ងៃនេះមកមើលត្រាក់ទ័រចនឌីកម្លាំង155សេះបាទម៉ូដែល 6J កំពុងធ្វើការជួររាស់លុបដីនេះធំកង់ខាងក្រោយគឺ2